នាងជាអ្នកណាហើយមកទីនេះយ៉ាងម៉េចនឹងបានស្នេហ៍នេះលោកចាំខ្ញុំបានទេអ្ហ៎ចាំបានចាំអីហេតុអីបានជាខ្ញុំត្រូវចាំនាងស្នេហ៍ខ្ញុំជាតាជាមិត្តភក្តិរបស់លោកកាលលោកនៅជាវិញ្ញាណណាវិញ្ញាណស្អីខ្ញុំមិនមែនជាខ្មោចនោះទេដេកផ្ដាស្នេហ៍តែខ្ញុំនិយាយនេះជាការពិតណាឬមួយក៏លោកភ្លេចរឿងរ៉ាវដែលកាលឲ្យហើយណែកុំមកប្រឌិតរឿងឈ្គួតឈឿនណាយ៉ាងម៉េចនាងមកទីនេះបង្កើតរឿងទាំងអស់នេះឡើងព្រោះតែនាងចង់បានទ្រព្យសម្បត្តិខ្ញុំមែនទេក្នុងការផ្នែករបស់លោកគិតឃើញតែខ្ញុំជាមនុស្សបែបហ្នឹងមែនទេត្រូវហើយបើមិនអញ្ចឹងនាងនេះក៏មិនមកសំអាងថានាងនេះធ្លាប់ស្គាល់ខ្ញុំទាំងតែខ្ញុំនេះមិនដែលស្គាល់នាងផងពូឡយអេណាពូរបស់ខ្ញុំពូឡយគឺគាត់ពូឡយតែអាឡូពូខ្ញុំគឺជាសមត្ថភាពលីពេលនេះលោកឡយត្រូវបានចាប់ខ្លួនហើយចាប់ខ្លួននាងធ្វើអីពូរបស់ខ្ញុំហេតុអីគាត់ត្រូវបានបលីចាំសួរខ្ញុំខ្ញុំក៏មិនដឹងដូចគ្នាមិនដឹងអញ្ចឹងហ៎នាងធ្វើអីពូរបស់ខ្ញុំខ្ញុំមិនបានធ្វើអីនោះទេកុហកនាងត្រូវតបបលីជាមួយខ្ញុំមកនេះខ្ញុំណាច្បាស់ច្បាស់មានរឿងធំមកច្បាស់មានរឿងអីគឺអាសំណាងពីដឹងខ្លួនវិញថាច្បាស់ថាម៉េចដឹងខ្លួនមិនក៏ទៅជាអញ្ចឹងក្រែងកាពីព្រឹកមិញអ្នកគ្រូប៉ែតទៀវបានតែចាក់ថ្នាំសម្រាប់វាហើយតាឬមួយតអ្នកគ្រូប៉ែតកុហកយើងអ្នកគ្រូប៉ែតតែដល់យូរណាស់ឈឺណាចេះឈឺដែរហ៎ត្រង់នេះនេះប្រើល្បិចចាប់ពូរបស់ខ្ញុំដាក់គុកពូខ្ញុំមិនចេះឈឺទេណែបើមិនដឹងរឿងអីក៏មិនធ្វើដឹងណាកុំនិយាយច្រើនចាប់ដល់មកម៉េចដូចខ្ញុំណាចាប់ដល់លឿនមកណែនេះដូចខ្ញុំណាខ្ញុំឈឺកុំមិនធ្វើមីយាអីសោះណាហុយបោះសខាតាលេងដៃបងឯងចង់ធ្វើអីសងសាច់យើងហ៎បោះសខាខ្ញុំក៏ថាបងកុំទៅរវល់ជាមួយគេវិញអស់ជាងតាកុំខាត់បងវាចង់មើងងាយអូនណាមកណេះតាណែឯងចង់ធ្វើអីសងសាច់យើងឆាប់លេងដៃសងសាច់យើងភ្លាមបើមិនចឹងទេប្រយ័ត្នយើងនេះតែប្តឹងបលីណាតែប្តឹងបលីមិនបាច់តែប្តឹងនោះទេព្រោះថាពេលនេះយើងកំពុងតែនាំស្រីម្នាក់នេះទៅប៉ោះបលីហើយតែបើបានអញតែប្តឹងបលីក៏យើងនេះវាស្រួលមួយកម្រិតដែរហួយបើឯងហ៊ានតែធ្វើឲ្យសង្សារយើងកាត់អីយើងមិនឲ្យនេះរួចខ្លួនទេណាមិនបាច់ភ័យនោះទេយើងត្រូវការនាំសង្សាររបស់ឯងនាំទៅប៉ោះបលីពេលដែលយើងចាប់កិច្ចការយើងហើយយើងនឹងយកសង្សាររបស់ឯងយកមកជូនឯងវិញឲ្យគ្រប់សន្តិភាពមកលេចទោះបីពេលនេះឯងដឹងខ្លួនក៏ពិតមែនតែយើងក៏មានភ័ស្តុតាងដើម្បីចងរិតអាឡូសុំទោសផងណាអាឡូពូឆាតពេលនេះអាម្នាក់ឈ្មោះថាសំណាងវាបាននាំមន្តាកប៉ុបលីបាត់ហើយថាម៉េចនាំទៅប៉ុបលីមិនអីបណ្ដៅវាសិនទៅលេងចេញខ្ញុំនេះគិតថានឹងឆ្លៃប្រាប់ប៉ុលីប៉ុណ្ណឹងហើយរួចខ្លួនមែនទេខ្ញុំនឹងតាមរករឿងនេះដល់ទីបំផុតឈួតលោកធ្វើបែបនេះដាក់ខ្ញុំផ្សេងណាមួយលោកស្ដាយកាយស្ដាយក្រៅអញ្ចឹងហ៎មនុស្សដូចជាខ្ញុំនេះគ្មានថ្ងៃស្ដាយក្រៅនោះទេបើខ្ញុំដឹងថាពេលដែលលោកដឹងខ្លួនមកវិញជាមនុស្សបែបនេះខ្ញុំមិនជួយលោកនោះទេទោះឲ្យស្លាប់វិញល្អជាងហ៊ានលើកគុណសម្បត្តិផងអីបើតាមខ្ញុំគិតនាងនេះចង់បានទ្រព្យសម្បត្តិខ្ញុំច្រើនជាងបើបែបនេះលេងខ្ញុំណាលេងខ្ញុំណាលេងណានេះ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 បថយ
គ្រាន់តែប៉ុណ្្នឹងសោះក៏សម្លាប់ដែរនេះដឹងខ្លួនហើយហ៎វ៉ៃនេះលោកធ្វើសាច់ខ្ញុំណាចុះនាងនេះគិតថាខ្ញុំធ្វើស្អីនាងខ្ញុំសួរថានាងនេះគិតថាខ្ញុំធ្វើស្អីអ្នកណាដល់សំលៀកបំពាក់ខ្ញុំខ្ញុំតែដឹងលោកហ៎អាមនុស្សឆ្លៀតតកាចូលចិត្តបែបនេះហ៎លេងលេងខ្ញុំក្មួយសំណាងគូឆាតក្មួយសំណាងពូសុំណែនាំបន្តិចទៅចុះណានេះតាជាកូនស្រីរបស់ពូបាទលោកពូតាលោកពូមិនចំាញ់ណែនាំនោះទេព្រោះថាពួកខ្ញុំទាំងពីរស្គាល់គ្នាស្រាប់ទៅហើយមែនទេគឺអូបើក្មួយបានស្គាល់កូនតាអញ្ចឹងគឺល្អហើយក្មួយសំណាងពូមានអ្វីឲ្យក្មួយមើលណានេះហើយដីក៏ទៅច្បាស់នឹងប្រចាំខ្ញុំមិនបានផ្ទៃដីឲ្យទៅបលឿននេះទេនេះមានស្នាមមេដៃខ្ញុំទៀតក៏ព្រោះតែបែបនេះហើយទៅបានចពូយកដំណឹងនេះយកមកប្រាប់ខ្ញុំហើយអ្នកដែលប៉ុនប៉ងចង់សម្លាប់ខ្មួយក៏ជាបងលោដូចគ្នាខ្មួយសាករົບនឹកថ្ងៃដែលខ្មួយជួបគ្រោះថ្នាក់ចរាចរណ៍ទៅនោះពេលនោះខ្ញុំចាំបានថាមួយសំណាននេះជាចំការរបស់ខ្មួយនេះប៉ាម៉ាក់របស់ខ្មួយប៉ាមិនសាច់ចំការនេះទុកឲ្យខ្មួយពិតមែនទេពូខ្ញុំសន្យាថាខ្ញុំនឹងមើលថែចំការនេះឲ្យបានល្អលោកពូអ្ហាបើអញ្ចឹងខ្ញុំសុំជិះម៉ូតូមើលជុំវិញចំការនេះបានទេបានតើខ្មួយតើឡានមានមួយជិះឡានវិញទៅហីអត់ទេលោកពូខ្ញុំចង់ជិះម៉ូតូវិញណាបើអញ្ចឹងតាមបច្ចិតខ្មួយចុះបាទលោកពូនៃខ្មួយសៅអើយម៉ូតូកាដៃហ្នឹងប្រាំងកុំស៊ីទីនេះអើយបើជាប្លុយក៏សមដែរអញ្ចឹងអ្នកដែលប្តឹងប៉ូលីសឲ្យចាប់ប្លុយគឺជាពូមែនទេប៉ិនមែនហើយគឺជាពូពូសង្ស័យថាបងលុយនេះនៅជាប់ពាក់ព័ន្ធនៅរឿងជាច្រើនទៀតណាអ្នកគ្រូប៉ែតអ្នកគ្រូប៉ែតខ្ញុំជាគ្រូប៉ែតដែលលោកប្រុសលួយជួលឲ្យចាក់ថ្នាំសម្រាប់លោកប្រុសសំណាងអ្នកគ្រូប៉ែតនេះអ្នកគ្រូប៉ែតនិយាយជាការពិតទេចាលោកខ្ញុំមិនបានកុហកនោះទេមិនចង្អាយទៅរួចទេអ្នកគ្រូប៉ែតអើយនេះអ្នកគ្រូប៉ែតកុហកខ្ញុំហ្នឹងទេកុហករឿងអីគឺរឿងអាសំណាងហ្នឹងណា
គឺខ្ញុំបានចាក់ថ្នាំសម្លាប់គេហើយតាសម្លាប់ចុះហេតុអីក៏វានៅរស់ខ្ញុំមិនដឹងទេបាទអញ្ចឹងអ្នកគ្រូពេទ្យត្រូវតែជួយខ្ញុំរឿងទៀតរឿងអីក៏ខ្ញុំព្រមជួយដែរគួរសំណាងឃើញទេនេះមានសាក់សៃណាពូចានខ្ញុំអរគុណហើយដែលលោកពូយករឿងនេះមកប្រាប់ខ្ញុំឲ្យខ្ញុំបានភ្លឺភ្នែកពូឡូយខ្ញុំមិននឹកស្មានទៅពូធ្វើបែបនេះដល់ខ្ញុំសោះខ្ញុំខំទុកចិត្តពូណានេះជាផ្ទះរបស់នាងមែនទេខ្ញុំមានអារម្មណ៍ថាខ្ញុំដូចជាធ្លាប់មកទីនេះយ៉ាងមិនដឹងទេលោកក៏ច្រាមពេកក៏ដឹងលោកមិនដែរមកទីនេះនោះទេខ្ញុំគ្រាន់តែមានអារម្មណ៍តែប៉ុណ្ណោះបើអញ្ចឹងខ្ញុំត្រឡប់ទៅវិញសិនណាឈប់មានការអីមែនទេសុំសួរបន្តិចបានទេនេះលោកគិតថារឿងទាំងអស់នេះពូឡយគាត់ជាអ្នកធ្វើទាំងអស់មែនទេចំពោះរឿងនេះខ្ញុំគិតថាពូឡយគាត់ជាអ្នកធ្វើទាំងអស់យ៉ាងម៉េចនេះនាងសង្ស័យអីមែនទេឬមួយក៏សង្ស័យប៉ារបស់ខ្លួនឯងគ្មានទេមានមនុស្សមកពីណាដែលឈួតតែសង្ស័យប៉ាខ្លួនឯងនោះទេហ៊ុយអាសំណាងនេះវាហ៊ានមកទៀតហ៎ខ្ញុំស្មានតែនាងនេះសង្ស័យប៉ារបស់នាងតើហើយតានេះអូនយ៉ាងម៉េចហើយវាធ្វើអីអូនមកសាគីគេមិនអានស្អីខ្ញុំនោះទេបើវាមិនធ្វើអីអូនណាអយណែឯងមកទីនេះធ្វើអីបើឯងចង់ដឹងច្បាស់ឯងសួរសង្សាររបស់ឯងទៅណាព្រោះថាសង្សាររបស់ឯងជាអ្នកហៅយើងមកដល់ខ្លួនឯងហ៊ុយអាសំណាងនេះឯងនិយាយចេញមកចង់ត្រូវខ្លាំងណាស់មែនទេបងសុខាគុំឯងគុំជួយជាមួយគេឯណាបាទតែវានេះមើងងាយអូនណាបងចង់ទៅវាយវាឲ្យបែកមុននោះទេឈឺឆ្អានជំនួសគ្នាណាស់ណោះបែបនេះតើបសុំជាគូស្នេហ៍នឹងគ្នាហ៊ុយគុំឯងណាស់បងសុខានេះគុំទៅតាខត់បងទេណាគុំឯងបងនេះដើរវាឲ្យបែកមុនបាត់ទៅហើយហើយចុះយប់មិញវាមានធ្វើអីតាទេអត់ទេល្អហើយណាទៅប៉ាបាទសំណាងវាដឹងខ្លួនឡើងវិញបែបនេះគម្រោងការដែលយើងចង់គៀបយកដីវាគឺធ្វើយ៉ាងម៉េចទៅមានធ្វើយ៉ាងម៉េចគឺយើងឬគម្រោងការថ្មីហ្នឹងណាដាច់ខាតដីទាំងអស់នោះត្រូវតែជារបស់យើងបាទលោកប៉ាលោកប៉ាខ្ញុំចង់រៀបការជាមួយតាឲ្យបានឆាប់ឆាប់ណាមិនអីនោះទេកូនចាំប៉ានេះទៅចរចាជាមួយនឹងអ្នកឆាតឲ្យបាទលោកប៉ាបើបានឆាប់ឆាប់គឺកាន់តែល្អព្រោះថាខ្ញុំមិនទុកចិត្តអាសំណាងនោះទេព្រោះថាវាចូលចិត្តទៅក្បែរតាខ្លាំងណាកុំបារម្ភមីណាមានផ្លូវនោះទេអាសំណាងមិនអាចទៅស្រឡាញ់កូនមនុស្សដែលចង់សម្លាប់វានោះទេបាទលោកប៉ាខ្ញុំសង្ឃឹមថាបែបនេះទៅចុះមួយសំណាងឲ្យពូសុំទោសផងណាដែលចំការមួយនេះពូដាក់ឈ្មោះពូជាអ្នកគ្រប់គ្រងដោយសារតែពូឃើញក្មួយមានសុខភាពមិនសូវល្អហ្នឹងណាមិនអីទេលោកពូខ្ញុំដេកលើគ្រែជាច្រើនថ្ងៃតែបានលោកពូមើលការខុសត្រូវនៅក្នុងចំការរបស់ខ្ញុំកុំអីមិននឹងទៅជាយ៉ាងណានោះទេហើយនេះក្មួយមិនអន់ចិត្តនឹងពូទេឯងមានរឿងអីដែលខ្ញុំត្រូវអន់ចិត្តនឹងពូនោះខ្ញុំមានតែអរគុណពូច្រើនជាងល្អណាស់បើអញ្ចឹងពូសុំទៅមើលចំការក្រូចសិនហើយណាបាទលោកពូលោកនឹងមករកខ្ញុំដល់ទីនេះមានការអីមែនទេគឺគ្នាទេខ្ញុំទៅវិញល្អជាងឈមខ្ញុំមានរឿងចង់និយាយជាមួយនាងតែខ្ញុំគ្មានរឿងអីដែលត្រូវនិយាយជាមួយលោកនោះទេចុះមកខ្ញុំប្រាប់ថាខ្ញុំ
ចាំរឿងរ៉ាវទាំងអស់ដែលយើងធ្លាប់ឆ្លងកាត់ជាមួយគ្នានោះថាម៉េចត្រូវហើយនាងស្ដាប់មិនច្រឡំនោះទេចំការមួយនេះខ្ញុំក៏មានចេតនាចង់ឲ្យប៉ារបស់អ្នកនាងមើលថាដែរនេះលោកទុកចិត្តគាត់ដែរអ្ហ៎ហេតុអីដែលខ្ញុំមិនទុកចិត្តគាត់នោះសម្រាប់ខ្ញុំខ្ញុំគិតថាចំការក្នុងឆើដែលមានតម្លៃបែបនេះលោកគួរតែគ្រប់គ្រងខ្លួនឯងទៅណាហេតុអីទៅសុំហេតុផលបន្តិចមែនណាឬមួយកតាមិនទុកចិត្តប៉ារបស់ខ្លួនឯងគឺមិនមែនបែបហ្នឹងទេគ្រាន់តែខ្ញុំគិតថាអ្វីដែលសំខាន់យើងគួរតែគ្រប់គ្រងខ្លួនឯងខ្ញុំអរគុណណាដែលអ្នកនាងនេះបារម្ភពីខ្ញុំណែនេះមើលស្អីហ្នឹងគឺមើលអ្នកនាងហ្នឹងណាណែសម្លឹងអីក៏ខ្លាំងម្ល៉េះមុខខ្ញុំជាប់អីមែនទេតាពួកយើងមករាប់អានគ្នាដោយការពីខ្ញុំនៅជាវិញ្ញាណបានណ៎តែពួកយើងជាមិត្តនឹងគ្នាហើយតាខ្ញុំគ្រាន់តែចង់បានសន្យាមិនថាតាអាចឲ្យខ្ញុំបានណ៎លបងលបងចង់ឲ្យខ្ញុំចាត់ការវាយ៉ាងម៉េចពួកឯងចូលទៅចាត់ការវាទៅចាំយើងនេះធ្វើចូលទៅជួយបានលបងបានតាបើលោកចង់បានអញ្ចឹងសន្យាណាបានសន្យាអីសំឡេងលេងលេងណាលេងតាលេងលេងណាលេងលេងយោតានេះអូនយ៉ាងម៉េចហើយអូនអីទេមកឈប់រត់ទៅឈប់ចាំសំឡេងវិញនោះខ្ញុំមិនអីទេអ្នកតាំងពីរត់ទៅបើចឹងមកតាឲ្យលឿនអត់ទេនេះរត់ហើយតាមអលិលាំងតាអលិលាំងចាំមកសំភាចាំសំណាំងវិញនោះតាអាសំណាំងវាអាចគេយករួចខ្លួនបានហើយវាគឺយន្តពីស្រាប់គឺតែបតាវិញទៅជឿតបងតនតាវាងាប់នោះទេបងសង្ហាមិនក្បោះនិយាយអញ្ចឹងសំណាំងគេជាមិត្តរបស់ខ្ញុំណាតានេះអូនធ្វើមិត្តជាមួយវាតាំងពីពេលណាមកតាំងពីពេលណាមកមិនសំខាន់នោះទេសំខាន់ជីវិតមនុស្សណាបងខ្ញុំនឹងទៅជួយគេតាយ៉ាងណាក្បងនេះមិនអត់ទៅដែរបើគ្មានអូនបងពិបាកដកដង្ហើមខ្លាំងណាស់មកខ្ញុំមិនទៅទេណាមិនទៅហ៎អឺរួចរួចយោរួចរួចយោរួចរួចឯងចង់ដឹងអត់ថាអ្នកណាជាអ្នកបញ្ជាយើងមកអ្នកណាគឺអ្នកនាងតាបញ្ឆោតឲ្យឯងមកទីនេះអាលងងអើយបានណាអ្នកនាងមិនដាច់សម្រាប់វានោះទេគ្រាន់តែបដៅវាតែប៉ុណ្ណោះមកម៉ែម៉ែម៉ែប្រាច់បែបឡាអីស្មាហ្នឹងហ៊ុយអ្នកណាមិនដេកដួលអីត្រង់នេះបងប្រុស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 នៅមានដង្ហើមតា
អើយទីនេះជាកន្លែងណាហើយនេះជាផ្ទះរបស់អ្នកណាហ្នឹងបងប្រុសនេះបងប្រុសដឹងខ្លួនហើយអីនាងគឺជាអ្នកណាហើយខ្ញុំមកទីនេះយ៉ាងម៉េចបានគឺអញ្ចឹងណាបងកាលពីល្ងាចវិញខ្ញុំបានទៅបែបបន្លែហើយឃើញបងដេកសន្លប់នៅក្នុងព្រៃហើយខ្ញុំមិនដឹងយកបងទៅទីណាទៅបានជាខ្ញុំយកបងមកនៅផ្ទះខ្ញុំតែម្ដងទៅអញ្ចឹងទេខ្ញុំអរគុណហើយណាហើយចូលអ្នកនាងមានឈ្មោះអីដែរចាបងខ្ញុំឈ្មោះនិតចូលបងវិញនោះខ្ញុំមានឈ្មោះថាសំណាងបាទអញ្ចឹងខ្ញុំទៅវិញសិនហើយណាសង្ឃឹមថាថ្ងៃក្រោយពួកយើងនេះនឹងបានជួបគ្នាម្ដងទៀតចាបងសំណាងសំណាងប៉ាញីអូនដឹងខ្លួនហើយអ្ហ៎តាអូនខឹងបងមែនទេបងទៅមានមុខសួរទេដល់តាញីអូនចង់ទៅណាណាខ្ញុំទៅផ្ទះចាស់របស់ខ្ញុំលេងតាតាឈប់ញីអូនខឹងបងមែនទេនៅមានមុខសួរទេដល់តាកុំចឹងអីកុំព្រោះតែវាធ្វើឲ្យពួកយើងនេះឈ្លោះគ្នាអីណាហើយពេលនេះបងគិតថាវាមិនអីនោះទេគេមិនអីនេះគ្រាន់តែជាការគិតរបស់បងទៅប៉ុណ្ណោះបងសង្ហាខ្ញុំគិតថាបងអាត្មានិយមពេកហើយណាគេខំជួយយើងតែបែរជាយើងរត់ចោលគេទៅវិញតានេះព្រោះតែវាអូនហ៊ានប្រើពាក្យសម្ដីបែបហ្នឹងដាក់បងផងហ៎វាត្រឹមតែជាអ្នកដតៃនោះទេបងទៅជាសង្សារអូនលេខខ្ញុំណាបងសង្ហាតែគេជីវិតភ័ក្ររបស់ខ្ញុំណានឹងហើយទៅបានជាបងនេះនិយាយវាត្រឹមតែជីវិតភ័ក្រតែបងជាសង្សាររបស់អូនអូនគួរតែបារម្ភពីបងឲ្យច្រើនជាងវាមិនមែនបារម្ភពីវាច្រើនជាងបងនោះទេស្ដាប់បងណាតាពួកយើងចិត្តចូលរងការជាមួយគ្នាហើយអូនកុំស្ដាប់សម្ដីអ្នករតីច្រើនពេកជួនកាលមនុស្សទាំងអស់នោះវាអាចជាអ្នកជួមកថាបានជឿបងតូតាវាចង់ឲ្យពួកយើងបែកបាក់គ្នាណានេះនាំមកទម្លាក់កំហុសឲ្យខ្ញុំទៀតហ៎សាហាវទាំងគូតែម្ដងបងសង្ហាមិនក៏បងក៏បែបនេះតាអូនសាក់គិតទៅមើលអូនមិនដែលមានរឿងជាមួយអ្នកណានោះទេបើមិនមែនជាវាតាជាអ្នកណាបងសង្ហាចុះហេតុអីក៏បានជាបងដឹងថាខ្ញុំនឹងសំណាងត្រូវគេធ្វើបាបរឿងនេះគឺមនុស្សប្រកែកសំដែងអាសំណាងសំណាងនេះប្រហែលជាខកចិត្តហើយមែនទេដែលខ្ញុំនេះមិនត្រូវពួកវាវាដល់ស្លាប់សំណាងសំណាងនេះលោកមិនកាត់អីទេខ្ញុំមិនងាយងាប់នោះទេចូលរួមសោកស្ដាយផងណាដែលគោបំណងរបស់នាងនេះមិនបានសម្រេចបានបានសម្រេចអីទៅសំណាងនេះលោកនិយាយពីអីហ្នឹងខ្ញុំមិនយល់ទេមិនយល់អូផ្លេចទៅថានាងនេះជាមនុស្សប្រកែកសំដែងអញ្ចឹងហើយនាងមិនងាយយល់អីទៅមានទេហុយអាសំណាងយ៉ាងម៉េចស្ងាត់ហើយអូណែវាយ៉ាងម៉េចអីមិនក៏ឯងចូលចាត់រាល់រឿងសង្សារយើងខ្លាំងម្ល៉េះសង្សាររបស់យើងនេះបានធ្វើអីឯងបានហើយបងសង្ហាបងសង្ហាក៏មានរឿងនឹងគ្នាអីណាហុយបងសង្ហាអាសំណាងអាសំណាងឈប់ឈប់ហុយតាហុយតាតាញីអូនយ៉ាងម៉េចហើយញីអូនត្រូវក្បាលឯងអាសំណាងឈប់ណែតាឈឺទេតាមិនអីទេណែបែបនេះគូតើតពែតទៅណាអឺមិនបាច់នោះទេនេះតើណាបាត់ហើយតានេះតាបារម្ភពីវាទៀតហ៎មុននឹងបារម្ភពីវាគូតើបារម្ភពីខ្លួនឯងសិនទៅបងឆ្ងល់ណាបងខំបារម្ភពីអូនតែអូនមិនចាប់អារម្មណ៍បែរជាទៅចាប់អារម្មណ៍ជាមួយវាទៅវិញបងសួរតាមត្រង់បងជាសងសាអូនឬមួយក៏វាជាសងសាអូនបងសង្ហាបានហើយខ្ញុំមិនចង់ឈ្លោះជាមួយបងនោះទេបងត្រូវតែវិញចា
តាតាអាសំណាក់ព្រោះតែឯងម្នាក់ពុតពួកគេអីនោះគូចានអញ្ចឹងអង្គុយសិនមកពូនេះក្មួយគិតពីរឿងអីហ្នឹងហេតុអីក៏ថ្ងៃនេះទឹកមុខក្រៀមក្រំខ្លាំងម្ល៉េះគ្មានអីទេលោកពូខ្ញុំគ្រាន់តែគិតដល់រឿងប្រឡយតែប៉ុណ្ណោះជម្រាបលាលោកពូលោកងូអូយធំៗអស់ហើយឈ្លោះគ្នាដូចជាកូនក្មេងតកើតបងសង្ហាក៏ដូចគ្នាមិនដឹងជាស្អីគាត់នោះទេឈឺរបួសមែនទេមកធ្វើអីឬមួយក៏មកស្ដីថាខ្ញុំទៀតគឺខ្ញុំតាំងចិត្តមកសុំទោសរឿងកាលពីព្រឹកមិញដែលខ្ញុំនេះឈឺឆាមជ្រុលហើយខ្ញុំសុំទោសណា
អាសម្បត្តិនេះឯងប្រាប់ពួកកម្មកឲ្យសម្រាប់ឲ្យហើយមែនទេបាទចុះបាយល្អហើយចុះឯងបានយកលុយទៅឲ្យអ្នកគ្រូពេទ្យហើយនៅរួចរាល់ហើយចុះបាយប៉ុន្តែខ្ញុំមានរឿងចង់និយាយជាមួយអ្នកតែពីរអ្នកឲ្យកូនចាស់របស់អ្នកចេញសិនទៅអាសម្បត្តិឯងចេញទៅសិនទៅណាបាទចុះបាយឯងមានរឿងអីកញ្ឆាំនិយាយមកអ្នកជាអ្នកជួលអ្នកគ្រូពេទ្យទៀវឲ្យនិយាយទម្លាក់កំហុសលើប្រឡូយមែនទេតានេះឯងនិយាយពីអីនិយាយបែបនេះវាមិនល្អទេណាបើមានអ្នកមកលឺគេអាចគិតថាយើងនេះជាអ្នកធ្វើពេបណែនកថាបានចុះបើអ្នកមិនបានធ្វើហេតុអីកញ្ញាខ្លាចខ្លាចខ្លាំងម្ល៉េះអ្នកណាថាយើងខ្លាចយើងមិនបានខ្លាចនេះទេហើយអារឿងជួលគ្រូពេទ្យអីនោះក៏យើងមិនដឹងដូចគ្នាតែខ្ញុំឃើញអ្នកយកលុយឲ្យអ្នកគ្រូពេទ្យទៀវណាយកលុយឲ្យអូយើងគ្រាន់តែយកលុយឲ្យបងថ្លៃព្យាបាលជំងឺរបស់ខ្មួយសំណាងតាឯងនេះគិតច្រើនពេកហើយហើយអ្នកគ្រូពេទ្យទៀវគាត់និយាយអ្វីដែរជាការពិតបងលុយគាត់បានធ្វើខុសពិតមែនយើងមិនបានជួលទេណាហើយនេះវាយ៉ាងម៉េចឯងបានជាមិនសង្ស័យយើងនេះយើងជាឪពុកឯងណាគ្មានអីទេបើអ្នកមិនបានធ្វើខុសខ្ញុំសប្បាយចិត្តហើយកុំឲ្យតែអ្នកនេះដាក់ផលខុសម្ដងទៀតទៅណាឯងជាកូនយើងមិនចាំបាច់មកបដៅយើងនោះទេយើងធ្វើអីយើងដឹងខ្លួនឯងច្បាស់ហើយខ្ញុំដឹងខ្ញុំដឹងថាខ្ញុំត្រឹមតែជាកូនមិនអាចនិយាយអ្វីលើពីនេះនោះទេធ្វើខុសបានហើយយើងមិនចង់ឆ្លោះជាមួយអាយុនោះទេយើងមានការងារផ្សេងទៀតដែលត្រូវធ្វើយើងទៅសិនហើយខ្ញុំមិនជឿនោះទេថាប៉ាមិនបានធ្វើរឿងនេះខ្ញុំនឹងសឹកបិដឹងហើយខ្ញុំមិនឲ្យប៉ាធ្វើទង្វើបែបនេះទៀតនោះទេគឺជាខ្ញុំណានៃតាមកទៅនេះធ្វើអីគឺខ្ញុំមានការងារដែលត្រូវមកហ្នឹងណាអញ្ចឹងទេខ្ញុំស្មានតែតានេះមកជុំអ្នកណាតាចុះក៏តាខ្ញុំមកជុំអ្នកណាមកជួបសង្សានតាមតែដឹងខ្ញុំនិយាយលេងទេហើយចុះកេតណាមិនបានជឿមិនជួនតាមកអញ្ចឹងបណ្ដោយតាឲ្យមកតែម្នាក់ឯងដឹងទេថាខ្លួនជាមនុស្សស្រីដើរតាមម្នាក់ឯងវាមានគ្រោះថ្នាក់ខ្លាំងណាស់ក៏មិនតោះគាត់ឯងមកពីខ្ញុំខ្លួនឯង
អ្នកមីងញ៉ាំមិនហើយខ្ញុំបានធ្វើតាមវិធីរបស់អ្នកមីងហើយមើលតែគេក៏ដូចជាចាប់អារម្មណ៍ជាមួយខ្ញុំដែរឃើញទេមីងថាគេនេះស្រឡាញ់ឯងគឺស្រឡាញ់ឯងហើយតែខ្ញុំមិនទាន់ច្បាស់ក្នុងចិត្តនោះទេខ្ញុំចង់ពិសោធន៍គេឲ្យច្រើនជាងនេះទៀតណាមីងណាតែអារម្មណ៍ខ្ញុំនៅដល់សង្ហាណាតែក្មួយសាក់សួរខ្លួនឯងទៅមើលថាក្មួយនេះស្រឡាញ់អ្នកណាពេញចិត្តអ្នកណាឲ្យប្រកាសបើក្មួយនឹងចិត្តខ្លួនឯងហើយក្មួយត្រូវតែសម្រេចចិត្តយកតែម្នាក់ណាដឹងថាចិត្តខ្លួនឯងប្រែប្រួលព្រមទទួលរូបគេមុំកត់ប៉ានេះអូនទៅមកពីណាបងចាំអូនមួយថ្ងៃហើយណាបងបារម្ភពីអូនខ្លាំងណាស់មិនក៏អូនទៅណាមកណាមិនចេះប្រាប់បងសោះអញ្ចឹងខ្ញុំសុំទោសណាស់បងសង្ហាដែលខ្ញុំធ្វើបងបារម្ភមិនអីទេតាបងមានអ្វីចង់សម្រាយតាណានេះនេះជាស្អីនឹងបងសង្ហាមិនក៏របស់ធៀបការសម្រាប់ខ្ញុំសម្អាតទៅមួយម៉ាត់អញ្ចឹងឲ្យបងសុំទោសណាតានេះជាគំនិតចាស់ចាស់នោះទេបងក៏ទៅតែនឹងដឹងដូចគ្នាតាតាធ្វើមុខបែបនេះតាមិនពេញចិត្តមែនទេបើតាមិនពេញចិត្តបងទៅប្រាប់ចាស់ចាស់វិញក៏បានដែរអំបាទេចាំខ្ញុំតានិយាយជាមួយប៉ាដល់ខ្លួនឯងបាទបងអរគុណហើយណាតាអាសម្បត្តិនេះគឺជាលុយឯងយកទៅចែកគ្នាឯងទៅណាបាទច្បាស់តែហាមឲ្យអ្នកណាដឹងឲ្យសោះសំបីតែបុឆាតបាទច្បាស់ច្បាស់ហ่าមិនក៏ច្បាស់លើកកំហុសឲ្យទៅនេះការទៅវិញមកពីយើងចង់ឲ្យតាណាសំណាងមានបញ្ហាជាមួយនឹងគ្នានឹងណាយើងថាអីចេះខុសគឺជាឯងមានយើងស្ដាយណាដែលតាខំទុកចិត្តឯងបានណាសម្បត្តិប្រញាប់ទៅវិញទៅក្រែងមានអ្នកមកឃើញណាបាទច្បាស់ពិតជាអាក្រក់ណាបាទបាទនេះខ្ញុំគិតថាកូនតាគេមិនប្រកែកនោះទេបាទនេះជាអ្វីអ្នកប្រាវិធីបង្ខំខ្ញុំមករៀបការមែនទេបង្ខំស្អីទៅក្រែងឯងក៏ពេញចិត្តនឹងគេដែរមិនអញ្ចឹងឯងតានេះវាលឹមពេកហើយណាអ្នកមានសួរចិត្តខ្ញុំទេតែខ្ញុំចង់ចូលរោងការអត់យើងមិនច្បាច់ទៅសួរឯងនោះទេឯងជាកូនរបស់យើងយើងមានសិទ្ធិលើឯងគ្រប់យ៉ាងមានសិទ្ធិគ្រប់យ៉ាងអញ្ចឹងហ៎តានេះគឺជាការរៀបការខ្ញុំជាម្ចាស់ខ្លួនខ្ញុំគួរតែមានសិទ្ធិសម្រេចណាមិនមែនអញអ្នកមកបញ្ជាខ្ញុំគ្រប់យ៉ាងនោះទេមិនបាច់មកធ្វើមុខកំសត់នោះទេត្រៀមខ្លួនចូលរោងការទៅអ្នកនៅតែបដិសេធដូចដើមអ្នកមិនដែលយកចិត្តខ្ញុំនឹងម៉ាក់នោះទេលោកអ្នកគ្រូពេនមិនចាំបាច់ភ័យនោះទេខ្ញុំមកល្អតែណាអ្នកគ្រូពេនប្រាប់ខ្ញុំតាមត្រង់មកអ្នកណាជាអ្នកជួលអ្នកគ្រូពេនឲ្យចាក់ថ្នាំសម្រាប់ខ្ញុំគឺជាលោកប្រុសលុយនឹងហើយកុហកអ្នកគ្រូពេននិយាយមិនពិតបើអ្នកគ្រូពេនគ្មានភាពស្មោះត្រង់ជាមួយខ្ញុំខ្ញុំក៏មិនអាចជួយអ្នកគ្រូពេនបានដែរណាអ្នកគ្រូពេនឆាប់ប្រាប់ត្រង់មកថាជាអ្នកណាលោកអាបើសិនខ្ញុំនិយាយត្រង់គ្រួសាររបស់ខ្ញុំអាចរួចពីក្តីស្លាប់ទេមិនអីទេអ្នកគ្រូពេនខ្ញុំនឹងការពារអ្នកគ្រូពេនឲ្យតែអ្នកគ្រូពេននិយាយការពិតប្រាប់ខ្ញុំបើលោកអះអាងបែបហ្នឹងហើយខ្ញុំប្រាប់លោកតាមត្រង់ទៅចុះខ្ញុំក៏មិនចង់ធ្វើខុសទៀតដែររឿងហ្នឹងគឺ
ចាហើយចុះនេះសង្ហាគេមិនមកជាមួយទេគឺបងសង្ហាគាត់មិនបានមកនោះទេខ្ញុំមកតែម្នាក់ឯងបើអស់ការអីហើយខ្ញុំទៅសិនហើយណាឈប់នេះតាមានការអីទៀតមែនទេខ្ញុំមានរបស់ម្យ៉ាងចង់តាញីអូនរួចរាល់ហើយហ៎បានចឹងតបពួកយើងទៅញ៉ាំអីចាបងតាហេតុអីក៏អូនធ្វើមុខបែបនេះអូនមិនសប្បាយចិត្តមែនទេគ្មានអីទេពួកយើងប្រញាប់តែម្ដងទៅណាបងសង្ហាបាទចុងក្រោយខ្ញុំបានត្រឹមតែមើលរូបថតរបស់អ្នកនាងតែប៉ុណ្ណោះបងប្រុសសុំអង្គុយមួយអ្នកលក់កាហ្វេមួយសោបងសំណាងកាហ្វេមកដល់ហើយបាទអរគុណបងបាទបងពិតជាសប្បាយចិត្តណាស់ដែលបានជួបសោនៅទីនេះហើយសោមកតាំងពីពេលណាមិនក៏មិនប្រាប់បងឲ្យដឹងផងអញ្ចឹងគឺខ្ញុំតាំងចិត្តមកស្ប្រាយបងណាបងសំណាងហើយពេលណាទៅបងងាកទៅលេងភ្នំពេញម្ដងពូនមួយឯងល្អូថានឹងមួយឯងរហូតហើយចោប្រពន្ធបងមិនមកទេសោះគឺគាត់មិនមកទេណាបងតែគាត់រអ៊ូថាអ្នកបងគ្រប់ពេលរហូតណាបងមែនហ៎ចាបងតោះតាពួកយើងចូលតែម្ដងទៅឈប់មកសង្ហាខ្ញុំគិតថាពួកយើងទៅកន្លែងផ្សេងទៅណាហេតុអីទៅតាឬមួយកតាខ្លាច់វាមកចូលទៅបែបនេះល្អទេសោះចាំបងឆ្លៀតពេលទៅលេងប្រពន្ធរបស់បងណា
ចាបងនេះបងសន្យាហើយណាហាមលៀបពីសម្ដីអត់តោះណាបាទសូមអង្គុយផងបានទេសង្ឃឹមថាលោកមិនថាអីទៅចុះប៉ុន្តែតាអត់ចង់ញ៉ាំអីចាំបងកំងឲ្យណាបងសហាខ្ញុំអីក៏បានដែរណាសោចង់ញ៉ាំអ្វីទៅទេចាំបងហៅបន្ថែមណាមិនបាត់ទេបងថ្លៃប៉ុណ្ណឹងបានហើយតែកាហ្វេមួយកែវនេះបងត្រូវប៉ាខ្ញុំណាបងដឹងទេណាប្អូនថ្លៃកំហូចនេះឯងមានប្អូនថ្លៃតាំងពីពេលណាមកមិនក៏មិនណែនាំគូស្នេហ៍របស់ឯងប្រាប់យើងនៅតាឲ្យបានដឹងផងគូស្នេហ៍ពួកបងទាំងពីរតាមពិតម្នាក់នោះគឺចាំមានអាការៈល្អចាំខ្ញុំនេះណែនាំឲ្យអ្នកទាំងពីរបានស្គាល់ណាគូស្នេហ៍របស់ខ្ញុំនេះទាំងស្អាតទាំងឆ្លាតនិងគួរឲ្យស្រឡាញ់ទៀតផងពិតមែនទេបងសង្ហាបងគិតចង់ទៅលោឈុតរៀបការនៅថ្ងៃណាដែរខ្ញុំចង់ទៅឆាប់ឆាប់ណាពិតមែនហើយតើពួកយើងគួរទៅហាងមួយណាទៅណោះទៅហាងដែលប៉ាណែនាំល្អទេល្អអន្តាបើអញ្ចឹងពួកយើងទៅស្អែកតែម្ដងទៅសំណាងហ៎ដល់ថ្ងៃនោះកុំភ្លេចនំសង្សារតែជាមួយផងណាបានខ្ញុំនឹងនំសង្សាររបស់ខ្ញុំទៅតែខ្លាចតែសង្សាររបស់ខ្ញុំគេមិនបានទៅព្រោះគេជាមនុស្សដែលរវល់ច្រើនបើគេមិនអានណាមិនអីនោះទេតែសូមកុំឲ្យសំណាងនេះបាត់វត្តមានទៅបានហើយកុំបារម្ភអីណាវាជាថ្ងៃពិសេសរបស់តែជាមួយនឹងសង្ហាខ្ញុំនឹងទៅហីអ្នកគ្រូពេទ្យទេអំតាអាឡូអាឡូអ្នកគ្រូពេទ្យទៀតអាឡូអើយយ៉ាងម៉េចអញ្ចឹងអើយតេកុំបញ្ចូលទេនេះសោះបើអញ្ចឹងបងទៅមុនហើយណាព្រោះបងមានការបញ្ញាំចាបងអ្នកគ្រូពេទ្យទៀតអ្នកគ្រូពេទ្យទៀតកាត់អីអញ្ចឹងមើលតើគេដូចជាបញ្ញាបញ្ញាដល់ហើយប៉ុន្តែអ្នកអូននិយាយអីណាអោគឺគ្មានអីទេណែញ៉ាប់ចាត់ការឲ្យលឿនទៅអឺអ្នកគ្រូពេទ្យទៀតអ្នកគ្រូពេទ្យលឺខ្ញុំហៅទេអ្នកគ្រូពេទ្យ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 ទៀងអ្នកគ្រូពេទ្យអើយឈាមអ្នកគ្រូពេទ្យទៀងនឹងខ្លួនឡើងណាអ្នកគ្រូពេទ្យអ្នកគ្រូពេទ្យទៀងខ្ញុំសន្យាហើយក៏ធ្វើមិនបានអ្នកគ្រូពេទ្យទៀងខ្ញុំសន្យាថានឹងការពារអ្នកគ្រូពេទ្យទៀងតែខ្ញុំនេះធ្វើមិនបានខ្ញុំក៏ខ្លួនឯងខ្ញុំក៏ខ្លួនឯងខ្ញុំក៏ខ្លួនឯងសំណាងប៉ារបស់នាងគឺជាឃាតកសំណាងឲ្យខ្ញុំឃាតកសម្លាប់មនុស្សនេះលោកកំពុងតែនិយាយពីអីខ្ញុំមិនយល់នោះទេមិនយល់អញ្ចឹងហ៎សំណាងឲ្យខ្ញុំឡើងខ្ញុំឈើឈើអីប៉ារបស់នាងពិតជាស្រាវណាស់ហ៊ានសម្លាប់មនុស្សប៉ារបស់នាងជាឃាតក
ឃាតកោសម្លាប់មនុស្សចាប់ដែរប៉ារបស់នាងគឺជាឃាតកោឃាតកោឈាមត្រជាក់សម្លាប់មនុស្សមិនញញើតដៃនោះទេយ៉ាងម៉េចហើយនេះស្ងាត់មាត់ហើយឬមួយក៏នាងមិនជឿថាប៉ារបស់នាងនេះគឺជាឃាតកោប៉ារបស់នាងគឺជាឃាតករឃាតករឈាមត្រជាក់សម្លាប់មនុស្សមិនញញើដៃនោះទេថ្ងៃនេះខ្ញុំគ្មានផតាំងតែមិនប្រកាសតែថ្ងៃក្រោយខ្ញុំគ្មានផតាំងនោះទេមីជាគ្មានផតាំងហើយសម្អាងអីដែលថាប៉ាខ្ញុំសម្លាប់មនុស្សនោះខ្ញុំទទួលស្គាល់ថាប៉ារបស់ខ្ញុំគាត់ជំនួសអក្រក់ពិតមែនតែគាត់មិនដល់ថាសម្លាប់មនុស្សនោះទេបើមិនមែនជាប៉ារបស់នាងនាងគិតថាជាណាប៉ារបស់នាងប៉ុនប៉ងសម្រាប់ខ្ញុំច្រើនដងមកហើយហើយប្រឡូយក៏ជាស្នាដៃរបស់ប៉ានាងដែរនាងគិតថាខ្ញុំមិនដឹងមែនទេហើយអ្នកគ្រូប៉ែតទៀតតើបតែនិយាយប្រាប់ខ្ញុំកាលពេលមិនសមវិញហើយថ្ងៃនេះគាត់ក៏មិនត្រូវស្លាប់បើមិនមែនជាស្នាដៃរបស់ប៉ានាងនាងគិតថាជាណាលោកប៉ុនជាល្ងងណាមិនតមានផលតាច្បាស់លោកផងក៏មិនលោឡាលោកធ្វើអីនេះបានស្អីបបិមនុស្សល្ងងអីត្រូវហើយខ្ញុំវាល្ងងបើខ្ញុំឆ្លាតជាងនេះខ្ញុំមិនមិនដល់ឯប៉ារបស់នាងធ្វើអីតាមតែអំពើចិត្តនោះទេខ្ញុំវាល្ងងខ្លួនឯងត្រូវហើយលោកគឺជាមនុស្សល្ងងហើយជាមនុស្សកំសត់ទេផងត្រូវហើយខ្ញុំនេះគឺជាមនុស្សល្ងងហើយថែមទាំងកំសត់ទេផងតែចាប់ពីថ្ងៃនេះតទៅខ្ញុំនេះមិនល្ងងទីនោះទេហើយខ្ញុំក៏មិនមិនដល់ឯប៉ារបស់នាងសម្លាប់មនុស្សតាមតែអំពើចិត្តទេដែរខ្ញុំនឹងយកនាងធ្វើជាកូនអុករបស់ខ្ញុំមកលេងចាប់ដល់មកក្រោកបានហើយក្រោកក្រោកហុយណែមិនបានជាលោកចង់ឲ្យចង់ជាខ្ញុំអញ្ចឹងមិនបានខ្ញុំចង់ដៃនាងអញ្ចឹងមកពីខ្ញុំនេះខ្លាញ់នឹងរត់ណែទឹកណែឈួតតដឹងដៃរបស់ខ្ញុំចូលចំណងឲ្យខ្ញុំញ៉ាំទឹកបានយ៉ាងម៉េចទៅស្រែដៃខ្ញុំសិនទៅណាមិនចាំបាច់ស្រែចំណងនោះទេអូខ្ញុំមិនផឹកវិញឡើយទៀតមិនផឹកអញ្ចឹងហ៎មានទឹកឲ្យផឹកហើយនៅលេងចរឹកទៀតមិនផឹកក៏ទៅនេះខ្មោចចូលទៅដឹងអាមនុស្សឈួតហើយមិនស្គាល់សំលៀកបំពាក់ទេនេះគឺជាសំលៀកបំពាក់ចាប់បដោចេញទៅបដោបើចង់ឲ្យខ្ញុំបដោស្រ័យចំណងខ្ញុំសិនណាស្រ័យចំណងអញ្ចឹងហ៎ចង់ខ្វៃនេះលេខលេខខ្ញុំចង់ខ្វៃចង់ខ្វៃអញ្ចឹងគឺខ្ញុំចង់អូយអូយណៃនេះលេងខំដៃផងអីមកពីលោកនេះចង់មកបំពេញខ្ញុំខ្វៃណែណែចង់បំពេញនេះគមានរស់និយមណាស់ឈាមផ្លាស់សំលៀកបំពាក់ទៅខ្ញុំនៅចាំខាងក្រោមផ្លាស់ទៅដែរខ្ញុំរួយហើយនេះរួយឆេះអ្ហ៎ជួយថតបន្តិចទៅណា
ហេតុអីខ្លាចខ្ញុំហ៎ខ្ញុំមិនបានខ្លាចទេគ្រាន់តែខ្ញុំមិនចូលចិត្តនិយាយគេលោកហើយចូលគិតតែខ្ញុំនេះចឹងនិយាយគេនឹងខ្លាំងណាស់តើអីខ្ញុំគ្រាន់តែបារម្ភខ្លាចនាងនេះរត់តែប៉ុណ្ណោះចាប់ចូលទៅវិញទៅអុយអាមនុស្សឈួតអីនេះចង់ខ្ញុំនៅទីនេះរហូតមែនទេអើនៅទីនេះណាខ្ញុំទៅជំរះបញ្ជីជាមួយប៉ារបស់នាងហុយទៅជំរះបញ្ជីជាមួយប៉ារឹងមកក៏គេគិតចង់ទៅសម្លាប់ប៉ាមិនបាននោះទេហុយនេះគេថាប៉ណ្ណឹងខ្ញុំចេះមិនរួចមែនទេគិតខុសហើយប៉ាតានេះតាមិនតន់ត្រឡប់មកវិញទេអីបាត់តាំងពីល្ងាចមិញថ្មនេះហើយមិនតន់ឃើញត្រឡប់មកវិញទៀតតាតាតើណាអញ្ចេះយ៉ាងម៉េចហើយអាសម្បត្តិរឿងដែលយើងឯងទៅធ្វើនោះរៀបរយទេរៀបរយហើយច្បាស់ល្អពូឆាតឃើញតាទៅផ្ទះធំទេអត់ទេហើយវាយ៉ាងម៉េចពេលនេះតាបាត់ខ្លួនហើយពូថាម៉េចបាត់ខ្លួនអាសម្បត្តិឯងចាំនំគ្នាគ្នារបស់ឯងទៅរកតាទៅបាត់ច្បាស់ចំណែកក្មួយសង្ហាមកតាមពូបាត់លោកពូតាគិតចង់ឆ្វាយនឹងអុយតាធ្វើអីមិនចេះគិតនេះបើធ្លាក់ចុះមកមិនបាក់ដៃបាក់ជើងអស់ហើយអីនេះលោកមកបន្ទោខ្ញុំទៀតហ៎ចុះអ្នកណាជាអ្នកខំខ្ញុំដាក់ខ្ញុំចុះអុយខ្ញុំឈឺណាវាមិនងាប់នៅទេម្ដងនេះប្រហែលជានាងរត់លែងរួចហើយមកលេខតែខ្ញុំណាមកលេខខ្ញុំណាលេខចាប់សលមកបែរដូចស្រីទៅលោកទៅចាប់ផ្អើនៅស្ងៀមទៅខ្ញុំនឹងចងនាងលោកនៅស្ងៀមនៅស្ងៀមលេខខ្ញុំណាយ៉ាងម៉េចនៅចង់រត់ទៅទេថ្ងៃនេះនាងត្រូវនៅជាប់ចំណងនេះពេញមួយថ្ងៃហ្នឹងណាខ្ញុំមានកិច្ចការដែលត្រូវធ្វើខ្ញុំទៅហើយណាអូយកុំអត់មកខ្ញុំម្ដងណាបើខ្ញុំដឹងថាលោកមានចរិតបែបនេះខ្ញុំមិនជួយលោកនោះទេតោះលោកងាប់អត់ទៅហើយថាយ៉ាងម៉េចលោកពូនេះតាបាត់ខ្លួនអញ្ចឹងហីមិនក៏អញ្ចឹងតាចិត្តដល់ថ្ងៃចូលរោងការហើយណាបើប្រឹងពលីល្អតែលោកពូពូគាត់ថាកុំអីល្អជាងក្មួយប្រហែលជាកូនតាគេខឹងនឹងពូហើយគេគេខ្លួនទៅមួយរយៈក៏អាចថាបានសង្ឃឹមថាអញ្ចឹងទៅចុះពូតែបើមិនឃើញគេត្រឡប់មកវិញទេពូនេះអាចប្រាប់ខ្ញុំបានណាចាំខ្ញុំជួយតាមរកគេពូអរគុណហើយក្មួយតែពូគិតថាមិនបាច់នោះទេរឿងនេះទុកឲ្យពូជាអ្នកចាត់ការដល់ខ្លួនឯងបាទលោកពូលោកពូខ្ញុំសុំសួរមួយលោកពូធ្លាប់ស្គាល់អ្នកគ្រូប៉ាទៀវទេអូគឺពូធ្លាប់ស្គាល់តាតែមិនសូវជាស្និទ្ធស្នាលទេនេះក្មួយមានរឿងអីមែនទេអូគ្មានអីទេលោកពូខ្ញុំនេះក្រាន់តែឆ្ងល់បាទលោកពូស្គាល់អ្នកគ្រូប៉ាទៀវមិនស្និទ្ធស្នាលទេហេតុអីក៏អ្នកគ្រូប៉ាទៀវមកធ្វើជាសាកសួរឲ្យលោកពូអូគឺមកពីអ្នកគ្រូប៉ាទៀវនេះគាត់ជាមនុស្សល្អគាត់មិនចង់ធ្វើខុសនឹងណាហើយចុះនេះក្មួយមកសួរដល់រឿងនេះធ្វើអីឬមួយក៏ក្មួយនៅសង្ស័យអីទៀតអូគ្មានអីទេលោកពូមួយរយៈនេះខ្ញុំទៅរងអ្នកគ្រូប៉ាទៀវឲ្យពិនិត្យសុខភាពតែប្រមិនឃើញសោះនៅផ្ទះក៏មិនឃើញអូប្រហែលជាអ្នកគ្រូប៉ែទៀវនេះគាត់ផ្លាស់ប្ដូរទីលំនៅទីដើមនាងយកស្មានអើយមកមកទីរកមនុស្សចិត្តដាច់ហើយចង់ទុកខ្លួនស្អាតមែនទេអូ
នេះមីរកនេះតាតាមិនមែនទេតាកុំតន់កាត់ដែរសិនណានៅសល់តែបន្តិចទៀតទេខ្ញុំនឹងទៅដល់ហើយសមាញឆាប់ឡើងមកវិញណាកុំទុកខ្ញុំចាប់បាត់នេះអីខ្ញុំខ្លាចខ្ញុំខ្លាចខ្លាំងណាស់នៅទីនេះក៏គ្មានមនុស្សមានតែខ្ញុំហើយនឹងនាងតែបើមិនបដូរសម្លៀកបំពាក់យប់នេះប្រកាសជាក្រុមជាមិនខាន
បាត់ក្តៅហើយតើចាំអានថាហ៊ុយចាំមិនចេះរឺមួយក៏អូយនេះក្រោកហើយមកញ៉ាំបបរសិនមកញ៉ាំបបរសិនទៅណាតន់បបនៅក្តៅក្តៅឆាប់ញ៉ាំទៅតានេះតាខឹងខ្ញុំហីនេះនៅមានមុខមកសួរទៀតហ៎តាពេលមិនសមអញលោកបានធ្វើស្អីខ្លះដល់ខ្ញុំលោកគួរតែដឹងក្នុងចិត្តអីតាអើខ្ញុំសុំទោសណាខ្ញុំគ្មានចេតនាទុកតាចោលនោះទេហេតុអីក៏មិនកេចចង់មកជឿខ្ញុំមែនទេខ្ញុំមិនបានមិនជឿតានោះទេតែខ្ញុំដឹងកំហុសតាចង់វាយខ្ញុំក៏វាយមកឆាប់វាយមកតាអាចវាយខ្ញុំបានតាមចិត្តឲ្យតានេះបាត់ខឹងខ្ញុំឆាប់វាយមកតែខ្ញុំណាខ្ញុំមិនដឹងថាបាយលោកទៅបានស្អីមកវិញនោះទេសំខាន់ពេលនេះខ្ញុំចង់ទៅផ្ទះខ្ញុំនៅផ្ទះអត់ខ្ញុំទៅផ្ទះវិញទៅណាទៅផ្ទះហើយយ៉ាងម៉េចខ្ញុំសុំបានមិនបានទេខ្ញុំដឹងហើយលោកមិនដឹងខ្ញុំតើនោះទេខ្ញុំមិនគុណនឹងគេមកតែមាននោះទេមនុស្សដែលគេមិនបានស្រឡាញ់ជើទោះបីជាយើងខំធ្វើយ៉ាងណាក៏គេនៅតែមិនស្រឡាញ់យើងដែរលោកមានគេហើយខ្ញុំពិតជាមិនចូលពីចិត្តលោកពិតមែនម្ដងធ្វើដូចជាស្លែងម្ដងធ្វើដូចជាស្អប់ណាចុះអាសំណាំងអើយកុំខត់ខែងគេអីនេះសំលឹងបាក់បដូរចេញទៅខ្ញុំមិនបដូរបដូរទៅខ្ញុំនឹងនាំនាងទៅផ្ទះវិញថាម៉េចនិយាយលោកនិយាយប៉ះមែនហ៎ត្រូវហើយចាប់បដូរទៅខ្ញុំទៅចាំនាងនៅខាងក្រៅខ្ញុំរួចហើយពួកយើងអាចទៅបានហើយមើលទៅតាដូចជាសុបាយចិត្តណាស់ប្រហែលជាតាចង់ទៅផ្ទះខ្លាំងណាស់ហើយមែនទេតែនោះមានមនុស្សដែលខ្ញុំស្រឡាញ់មិនមែនអត់ដូចជាលោកនោះទេមនុស្សខ្ញុំបែដោអូនិយាយថាខ្ញុំបែដោក៏មិនត្រូវដែរព្រោះថាលោកនេះមានគូស្នេហ៍រួចហើយគាត់តែនិយាយថាមនុស្សគ្មានចិត្តបានហើយញ៉ាប់ចេញទៅបានហើយ